ទៀតមិនញ៉ាំយកម៉ែត្រមកក៏មិនក្រោមនេះ1 ម៉ែត្រមកដល់នេះមកជុំ1 ម៉ែត្របានយកជុំក៏ចាក់ 1 ម៉ែត្រជុំទៀតដល់មើលខោដល់ជុំទៅធ្វើអីបានទៅអស់ឬទីកាន់ក៏អស់ធ្វើឲ្យបានឡើងទីចូលចូលដើមច័ន្ទគិរីច័ន្ទគិរីទិញគោះយកទាំងរឹសគោះយកទាំងយកទៅបបៅពីបបៅនេះយកទៅដាំនៅក្នុងបរិយទៅជាបបៅយកទាំងរឹសកែវទៅទៀតរឹសកោះយកទៅលើថ្ងៃទៅអូខេបាយបាយ Thank you for your watching my channel. Mm-hmm.